ជាមួយខ្ញុំម្ដងទៀតហើយអញ្ចឹងលំហាត់វគ្គនេះគឺតកតទៅនឹងតែកើមានហើយក៏យើងមានរូបមន្តដែរសម្រាប់លំហាត់មួយនេះវិញគឺសង្កត់ថាចូលរូបមន្តចូលហ្មងណាប៉ុន្តែជាប្រភេទលំហាត់ស្រាយវិជ្ជាគេឲ្យយើងស្រាយថា sin នៃ a បូក b គុណជាមួយនឹង sin នៃ a ដក b ស្មើជាមួយនឹង sin ការ៉េ a ដក sin ការ៉េ b ឥឡូវយើងមកស្រាយដើម្បីឲ្យបានដូចពិតចឹងណាអ្នកទាំងអស់គ្នាអឺយើងមាន sin a នេះទាំងអស់គ្នាអីដែលគេឲ្យហ្នឹងគឺ sin នៃ a បូក b គុណជាមួយនឹង sin នៃ a ដក b តើគ្នាឃើញរូបមន្តអត់រូបមន្តហ្នឹងសងដល់អុយអានោះទាំងអស់ហើយគ្រាន់តែជួរូបមន្តចូលមកអត់មានអីពិបាកទេអញ្ចឹង sin នៃ a បូក b គឺរូបមន្តរបស់យើង sin នៃ a បូក b គឺស្មើជាមួយនឹង sin a គុណជាមួយនឹង sin b បូក sin b គុណ sin a ដាក់អាហ្នឹងចូលមកវិញទាំងអស់OK អញ្ចឹងយើងបាន sin a គុណជាមួយនឹង cos b ទាំងអស់គ្នានេះមិនមែន sin b ណាគុណជាមួយនឹង cos b sin a គុណជាមួយនឹង cos b បូកជាមួយនឹង sin b គុណ cos a sin b គុណជាមួយនឹង cos a បន្ទាប់មកទៀតត្រង់កន្លែងនេះវាមានសញ្ញាដកសញ្ញាអីទេគឺប្រភេទគុណបដ ாய் អញ្ចឹងយើងយកគុណជាមួយនឹង sin នៃ a ដក b គឺយើងបាន sin a cos b ដកជាមួយនឹង sin b cos a វិញណាOK អញ្ចឹងយើងដាក់មកគុណគុណជាមួយនឹង sin a cos b ដកជាមួយនឹង sin b cos a OK តើអ្នកត្រូវដឹងថាចេះទាំងអស់ហ្នឹងគឺយើងអាចគុណចូលគ្នាបានអត់តើគ្នាស្នាក់មើលមើលអញ្ចឹង sin នៃ a គុណជាមួយនឹង cos នៃ b sin នៃ a គុណជាមួយនឹង cos នៃ b អញ្ចឹងត្រង់កន្លែងហ្នឹងគឺយើងអាចបាន sin ការ៉េ a cos ការ៉េ b យើងបាន sin ការ៉េ a cos ការ៉េ b បន្តមកទៀតតើអ្នកគ្នាអាចគុណចេះអូតើអ្នកគ្នាត្រង់កន្លែងហ្នឹងយើងចូលរូបមន្តតើតើគ្នាសាកគិតមកមើលគឺ a បូក b គុណជាមួយនឹង a ដក b អញ្ចឹងយើងអាចបានរូបមន្ត a ការ៉េដកជាមួយនឹង b ការ៉េអញ្ចឹងត្រង់កន្លែងនេះក៏បានដកជាមួយនឹង sin ការ៉េ b cos ការ៉េ a អឺធ្វើមួយទៀតដើម្បីឲ្យបាននេះ sin ការ៉េ a ដកជាមួយនឹង sin ការ៉េ b អញ្ចឹងអីដែលគេឲ្យយើងស្រាយបញ្ជាក់ហ្នឹងគឺប្រភេទ sin អញ្ចឹងបើគេឲ្យយើងស្រាយបញ្ជាក់ជា sin យើងប្រវាយ cos ណាទាំងអស់គ្នាឧទាហរណ៍ថាអញ្ចឹងប្រវាយមកយើងបាន sin ការ៉េ a គុណជាមួយនឹង1ដក sin ការ៉េ b អញ្ចឹងវិញណាទាំងអស់គ្នាឃើញអត់យើងធ្វើបែបហ្នឹងណាបើសិនជាគេឲ្យយើងស្រាយបញ្ជាក់ជា sin យើងមិនបាច់ cos បើសិនជាគេឲ្យយើងស្រាយបែបជា cos យើងបាច់ sin ចង់វិញអដកជាមួយនឹង sin ការ៉េ b គុណជាមួយនឹង1ដក sin ការ៉េ a OK បន្តមកទៀតត្រង់កន្លែងនេះបងប្អូនគុណបញ្ចូល sin ការ៉េ a គុណជាមួយនឹង1ស្មើ sin ការ៉េ a ដដែលដកជាមួយនឹងម៉ានបងប្អូនគ្នាដកជាមួយនឹង sin ការ៉េ a គុណ sin ការ៉េ b គឺ sin ការ៉េ a sin ការ៉េ b ណា sin ការ៉េ b គុណជាមួយនឹង1យើងបានដក sin ការ៉េដក sin ការ៉េ b នេះសញ្ញាដកឲ្យនៅតែដដែលចឹងឯងតើគ្នាងាកមកមើលកន្លែងនេះវិញដក sin ការ៉េ b គុណជាមួយនឹងដក sin ការ៉េ a យើងបានដកគុណដកដឹងតែបូកហ្នឹងមែនអត់បងប្អូនអញ្ចឹងយើងបានបូក sin ការ៉េ a sin ការ៉េ b ឬក៏ sin ការ៉េ b sin ការ៉េ a ចឹងទៅបូក sin ការ៉េ a sin ការ៉េ b OK បងប្អូនគ្នាមើលមើលត្រង់កន្លែងហ្នឹងមានកន្លែងណាដែលអាចសម្រួលបានអត់ប្រកាសតែកន្លែងនេះអាចសម្រួលបានអ្នក sin ការ៉េ a sin ការ៉េ b គឺយើងសម្រួលបានអញ្ចឹងយើងសល់ sin ការ៉េ a ដក sin ការ៉េ b តែប៉ុណ្្នឹងមកពិតបាត់ហើយតាមពិតលំហាត់ទាំងអស់ហ្នឹងលំហាត់នេះគឺមានគន្លឹះត្រង់ទៅចំណុចមួយទេបងប្អូនអានឹងកាំងនៅកន្លែងនេះបន្តិចខ្ញុំធ្វើទៅវារៀងកាំងកន្លែងនេះដែរខ្ញុំអត់ដឹងថាគួរធ្វើម៉េចដើម្បីឲ្យវាចេញ sin ទាំងអស់ហើយតែតាមពិតទៅនេះគ្រាន់តែប៉ុណ្្នឹងមកយើងប្រវែកមកគឺបានហើយឃើញអត់ឥឡូវនេះគឺយើងស្រាយបានហើយដកជាមួយនឹង sin ការ៉េ sin ការ៉េ b ពិតលំហាត់ងាយងាយទៅបងប្អូនមានកំណត់តបន្តិចបន្តួចយើងអាចស្រាយបានហើយតើកើតមានចឹងឯង OK អញ្ចឹងលំហាត់មានតែប៉ុណ្្នឹងឯងអរគុណច្រើនដល់អ្នកគ្នាសម្រាប់ការតាមទស្សនាបើសិនជាចូលចិត្តវីដេអូរបស់ខ្ញុំកុំភ្លេចជួយ follow page និង subscribe YouTube ខ្ញុំអ្នកមួយផងអរគុណច្រើនជម្រាបលាជួបគ្នាវីដេអូក្រោយ។